ជំរាបសួរក៏ដូចជាសួស្តីអ្នកសិក្សាភាសាអង់គ្លេសអរនេះស្វាគមន៍មកកាន់ Study Buddy ថ្ងៃនេះគឺជាវីដេអូថ្មីរបស់ Study Buddy ដែលយើងផ្ដោតទៅកាន់ Module 2 ទៅដែរយើងអត់ទៅណាឆ្ងាយទេហើយយើងនឹងផ្ដោតទៅកាន់ Possessive apostrophe s ជាមួយនឹងធ្វើតាក់ទងជាមួយនឹង spelling ទៅលើ plural noun ចង់ដឹងថាតើនាមហ្នឹងជា singular ដល់ពេលទៅ plural តើយើងគួរតែសរសេរមិនអញ្ចឹងដូចតែអ្នកនរគ្នាបានឃើញអញ្ចឹងគឺយើងផ្ដោតទៅលើ2ហ្នឹងនៅក្នុងវីដេអូមួយនេះអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់វីដេអូរបស់យើងទាំងអស់គ្នាអញ្ចឹង possessive apostrophe s ថាតើគេឲ្យយើងធ្វើអីគេអញ្ចឹងដូចអ្នកនរគ្នាបានឃើញ instruction អញ្ចឹងគេថា write apostrophe s in the correct place in the sentences អញ្ចឹងគេឲ្យយើងទៅសេ apostrophe s ហ្នឹងដាក់ចូលកន្លែងដែលត្រឹមត្រូវហើយគេមានឧទាហរណ៍យើងហើយ letter A គេថា Patrick is Jane's brother បានន័យថា Patrick គឺជាបងប្អូនរបស់ Jane អញ្ចឹង apostrophe s ហ្នឹងមានន័យថារបស់អូខេរបស់តោះអញ្ចឹង letter B គេថាម៉េច is that Michael's car អញ្ចឹងបើសិនជាឡានរបស់ Michael យើងត្រូវដាក់ apostrophe s កន្លែងហ្នឹងដែរណាអញ្ចឹងខ្ញុំសុំទាញកន្លែងនេះចេញតិចអូខេអញ្ចឹងយើងប្រើ apostrophe s ណាអូខេ letter C it's Tisa birthdays on Saturday បានន័យថាវាគឺជាថ្ងៃខួបកំណើតរបស់ Tisa អញ្ចឹងថ្ងៃខួបកំណើតរបស់ Tisa អញ្ចឹងកន្លែងហ្នឹងគឺ apostrophe s ណាយើងត្រូវដែរសរសេរ apostrophe s ណា letter D what's your mother's name តើម្ដាយរបស់អ្នកឈ្មោះអ្វីឬក៏តើឈ្មោះរបស់ម្ដាយអ្នកគឺជាអ្វីអញ្ចឹងឈ្មោះរបស់ម្ដាយណាអញ្ចឹងយើងត្រូវប្រើ apostrophe s កន្លែងនេះណាអូខេ and letter E where's Philip desk តើតុរបស់ Philip នៅកន្លែងណាអញ្ចឹងបើយើងចង់ដឹងពីតុរបស់ Philip អញ្ចឹងកន្លែងហ្នឹងយើងត្រូវប្រើ apostrophe s ចន្លោះពី Philip ជាមួយនឹង dash ណាអូខេដូចដែលអ្នកនរគ្នាបានឃើញអញ្ចឹង where's Philip's desk អូខេ letter F my husband name is Peter អញ្ចឹងឈ្មោះរបស់ប្តីរបស់ខ្ញុំអញ្ចឹងឈ្មោះរបស់ប្តីអញ្ចឹង apostrophe s ណាឈ្មោះរបស់ប្តី my husband's name is Peter okay letter G Joe is my sister's friend Joe is my sister's friend បានន័យថា Joe គឺជាមិត្តភក្តិរបស់ប្អូនស្រីរបស់ខ្ញុំអញ្ចឹងបើសិនជាមិត្តភក្តិរបស់ប្អូនស្រីអញ្ចឹងកន្លែងហ្នឹងគឺមានរបស់ហើយបើមានរបស់យើងត្រូវប្រើ apostrophe s ណា Joe is my sister's friend okay letter H Carla house is in the center of Rome បានន័យផ្ទះរបស់ Carla បើផ្ទះរបស់ Carla អញ្ចឹងយើងកន្លែងហ្នឹងយើងត្រូវប្រើ apostrophe s ហើយណា apostrophe ហើយនឹងs មកណា Carla's house is in the center of Rome អូខេនេះគឺតកតងជាមួយនឹង apostrophe តោះអញ្ចឹងយើងចូលមកកាន់ spelling ម្ដងចង់ដឹងថាតើ spelling គេផ្ដោតលើអីគេ spelling គឺគេឲ្យយើងទៅសេនេះ write the plural form ឬក៏ plural of the words ដូចជាពាក្យ diary ទៅជា diaries អូខេចុះពាក្យ dictionary អញ្ចឹងយើងទៅសេមក dictionary ដោយសារតែវាមានបញ្ចប់ដោយអក្សរ y consonant y អញ្ចឹងយើងត្រូវ change to ies box វាមាន x នៅខាងក្រោយអញ្ចឹងយើងត្រូវទៅថែម es ទៅជា boxes and universities ដូច diary ដូច dictionary ដែរ consonant បូក y អញ្ចឹងយើងទៅសេថា universities ies ណា and baby the same baby ies and key មាន y ប៉ុន្តែវាមានស្រៈអញ្ចឹងបើវាមានស្រៈយើងគ្រាន់តែថែម s ទៅបានហើយមិនបាច់ change to yes អីអញ្ចឹងទេណាតោះបន្តទៀត march អីគេ march វាមាន ch ទាំងអស់គ្នាបើវាមាន ch ហើយនឹង h អីអញ្ចឹងគឺថែម es ណាអញ្ចឹងទៅជា marches and watch ដូចគ្នាទៅជា watches house វាមាន
SE ឯងចឹងយើងគ្រាន់តែថែមតែ S ទៅបានហើយណាទៅជា houses and bus ទៅជា buses និយាយទៅចាំណាអ្នកនរគ្នាបើសិនជា noun នឹងបញ្ចប់ដោយអក្សរ S យើងត្រូវថែម ES okay like address ទៅជា addresses okay and boy ទៅជា boys ដោយសារអីធ្វើថែមតែ S ដោយសារតែវាមាន vowel បូកជាមួយនឹង Y O ណាចុះ letter B នេះគេឲ្យយើងធ្វើអីគេនេះ what are these irregular plurals តើ irregular plural ហ្នឹងស្អីគេ irregular បានន័យថាវាអត់ទៀងទាត់វាប្រែប្រួលណាអញ្ចឹងដូចជា child ទៅជា children ឃើញទេវាអត់មានថែម s វាអត់មានថែម es វាអត់មានថែម ies បានន័យថាវាបដូរតែម្ដងអូខេដូចជា women ទៅជា women ណា women businessman ទៅជា businessmen ណា businessmen and wife ទៅជា wife ដោយសារតែវាមាន F ហើយនឹង E អញ្ចឹងយើងត្រូវ change ទៅជា VES ណា wife ណា life ដូចគ្នាអញ្ចឹង life ណាទៅជា lives មិន lives មាន S ណា life សំឡេងវានៅតែ life តែគ្រាន់តែបន្ថែម S អូខេ person ទៅជា people អូខេចឹងដូចតែអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងនេះគឺជា spelling of plural nouns ណាថាតើវាផ្លាស់ប្ដូរយ៉ាងម៉េចជាមួយនឹង possessive adjective អញ្ចឹងយើងមានតែប៉ុណ្្នឹងទេតាក់ទងជាមួយនឹងវីដេអូថ្ងៃហ្នឹងអរគុណច្រើនអ្នកទាំងអស់គ្នាបញ្ជាក់អ្នកទាំងអស់គ្នាដែរបើសិនជាចង់រៀនជាមួយ study buddy យើងមានថ្នាក់រៀនភាសាអង់គ្លេសពេលល្ងាចពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះហើយយើងកម្រិតដែលយើងកំពុងរៀនហ្នឹងគឺ elementary ទេយើងរៀនដើម្បីប្រើប្រាស់ភាសាអង់គ្លេសតែម្ដងអូខេអញ្ចឹងបើសិនជាចង់អនុវត្តភាសាអង់គ្លេសចង់ប្រើប្រាស់ភាសាអង់គ្លេស complex ឆានមកកាន់ study buddy ជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយ Goodbye